ឡាពោះគោបងប្អូនមានបងប្អូនណាខ្លះធ្លាប់ធ្វើឡាពោះគោញ៉ាំបងប្អូនភ័យច្រើនធ្លាប់ទៅយកទៅធ្វើទឹកប្រហុកឬយកទៅស្លអីចឹងទៅតែថ្ងៃនេះមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើឡាពោះគោញ៉ាំម្ដងចំពោះឡាពោះគោមួយមុខនេះជាអាហារពេញនិយមមែនទែនសម្រាប់បងប្អូនដែលមានការជួបជុំគ្នានៅក្នុងការជជែកគ្នាលេងបន្ថែមជាមួយនឹងទឹកជាក់ៗតិចៗអីចឹងណាតោះអញ្ចឹងបងប្អូនយើងចាប់ផ្ដើមធ្វើតែម្ដងដំបូងយើងត្រូវហាន់ខ្ទឹមក្រហមរបស់យើងហើយខ្ទឹមក្រហមរបស់យើងយើងហាន់ជាចំណិតបែបនេះបន្ទាប់មកទៀតយើងហាន់ខ្ទឹមសរបស់ខ្ញុំអត់ច្រាមទេបងប្អូនខ្ញុំហាន់ជាចំណិតស្ដាងស្ដាងបែបនេះដូចគ្នាបន្ទាប់ពីនឹងទៀតយើងបន្ថែមជាមួយនឹងខ្ទឹមបារាំងមួយមើមទៀតហើយយើងហាន់ជាសរសៃស្ដាងស្ដាងបែបនឹងមករួចហើយយើងបន្ថែមជាមួយនឹងម្ទេសចំពោះម្ទេសបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តតែមុខម្ហូបបែបហ្នឹងគួរតែប្រើរាងហិលបន្តិចទៅឆ្ងាញ់ហើយនេះគឺជាស្លឹកក្រូចសើចហើយស្លឹកក្រូចសើចយើងហាន់ជាសរសៃឆ្មាឆ្មាបែបនេះបន្ទាប់មកខ្ញុំហាន់រំដេងរបស់យើងត្រូវហាន់ឲ្យល្អិតបន្តិចបន្ថែមពីនេះទៀតយើងមានជីវែងរបស់យើងត្រូវហាន់ជីវែងរបស់យើងមិនវែងពេកក៏មិនល្អិតពេកយើងហាន់ប្រវែងនឹងមុខបងប្អូនហើយបន្ទាប់ពីនោះទៀតខ្ញុំបន្ថែមបន្លែមួយមុខទៀតនោះគឺសណ្ដែកគួររបស់យើងហើយចំពោះសណ្ដែកគួរខ្ញុំបានដំតិចបងប្អូនយើងដំឲ្យបាយតិចមកដើម្បីនៅពេលដែលយើងយកទៅលាយគ្រឿងទៅវាចូលជាតិបានល្អអញ្ចឹងណាហើយចំពោះពោះគោវិញគឺខ្ញុំបានស្ងោឆ្អិនរួចរាល់ហើយបងប្អូនហើយនៅពេលដែលស្ងោខ្ញុំដាក់អំបិលបន្តិចហើយយើងបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចអីចឹងទៅដើម្បីឲ្យកាត់ក្លិនឆ្អាបពីពោះគោបងប្អូនឥឡូវឃើញពោះគោរបស់យើងឆ្អិនដូចគ្នាអញ្ចឹងហើយយើងចាប់ផ្ដើមយកទៅហាន់តែម្ដងបងប្អូនឃើញដៃខ្ញុំថ្ងៃនេះរៀងញាប់បន្តិចដោយសារមុខម្ហូបឡាបមួយមុខនេះគឺជាមុខម្ហូបដែលខ្ញុំចូលចិត្តចឹងហើយចង់ធ្វើឲ្យរៀងលឿនបន្តិចហើយឲ្យបងប្អូនបានមើលផងហើយខ្លួនឯងក៏រហ័សបានញ៉ាំផងដែរហើយចំពោះការហាន់វិញបងប្អូនអាចហាន់ទៅតាមចំណង់ចំណូលចិត្តបងប្អូនស្ដើងក្រាស់ធំតូចអីចឹងទៅឥឡូវឃើញថាការហាន់ពោះគោរបស់ខ្ញុំក៏រួចរាល់ហើយយើងទៅលាយទឹកសោះដើម្បីធ្វើឡាបទាំងអស់គ្នាដំបូងខ្ញុំប្រើទឹកត្រីមួយវែកទឹកប្រហុកទឹកក្រូចឆ្មាចំពោះមុខម្ហូបមួយមុខនេះយើងប្រើទឹកក្រូចឆ្មារៀងច្រើនដែរដោយសារយករសជាតិរៀងជូរដិតបន្តិចបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងស្ករសហើយនឹងប៊ីចេងរួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វមកបងប្អូនកូររហូតដល់ប៊ីចេងហើយនឹងស្ករសរបស់យើងរលាយបានល្អមកទើបយើងបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមរំដេងស្លឹកក្រូចសើចម្ទេសនឹងដែលយើងហាន់ទុកម្លាយនឹងបងប្អូនយើងចាក់ចូលទាំងអស់មកតោះមកយើងត្រូវភ្លក់មើលបន្តិចសិនបងប្អូនថាទឹកសោះដែលយើងលាយនឹងវាល្មមដែលយើងចង់បានដែរនៅអញ្ចឹងណាបន្ទាប់ពីយើងភ្លក់រួចរាល់ហើយយើងចាក់ពោះគោរបស់យើងចូលហើយយើងធ្វើការកូរច្របល់ឲ្យសព្វល្អបន្តិចមកទើបយើងបន្ថែមជាមួយនឹងខ្ទឹមបារាំងដែលយើងហាន់ទុកហ្នឹងហើយនឹងសណ្ដែកគួរហ្នឹងយើងដាក់ចូលមកបងប្អូនបន្ទាប់ពីដាក់ចូលរួចហើយយើងបន្ថែមការ៉ុតបន្តិចទៀតចំពោះការ៉ុតយើងដាក់ដើម្បីឲ្យពណ៌ឡាបរបស់យើងមានពណ៌ស្រស់ស្អាតហើយមើលទៅទំនងចង់ញ៉ាំមែនទែននៅពេលដែលយើងដាក់ការ៉ុតដាក់បន្លែផ្សេងៗរួចហើយខ្ញុំបន្ថែមជាមួយនឹងជីវែងហើយនឹងជីកាមដែលយើងបានហាន់ទុកនោះដាក់ចូលមកបន្ទាប់ពីនឹងទៀតយើងបន្ថែមជាមួយនឹងអង្ករលីងចំពោះមុខម្ហូបមួយមុខនេះអង្ករលីងពិសេសជាងគេបងប្អូនជាមុខម្ហូបដែលខ្វះអត់បានកាលណាខ្វះអង្ករលីងនឹងគឺអត់ចេញឡាបទេបងប្អូនវាទៅជាញោមធម្មតាអីចឹងណានៅពេលដែលដាក់អង្ករលីងចូលគឺថាជះក្លិនមែនទែនបងប្អូនក្លិនឈ្ងុយពីអង្ករលីងនឹងខ្លាំងមែនទែនធ្វើឲ្យចង់ញ៉ាំតែម្ដងរួចរាល់ហើយបងប្អូនចំពោះឡាពោះគោមួយមុខនេះឃើញថាទំនងមែនទែនហើយចំពោះរសជាតិវិញគឺថាឆ្ងាញ់ប្លែកមាត់តែម្ដងបងប្អូនធ្លាប់តែធ្វើឡាសាច់ទាសាច់ជ្រូកសាច់គោអីអញ្ចឹងបើសិនជាបងប្អូនអត់តាន់ដែរសាកល្បងធ្វើឡាពោះគោទេបងប្អូនក៏អាចចម្អិនបែបនេះម្ដងសាកមើលធានាថារសជាតិប្រកបជាជាប់ចិត្តបងប្អូនតែម្ដង